ដីនៅតាមដងទន្លេមេគង្គភាគខាងក្រោមនិងនៅក្នុងដែនដីសណ្ដរនៃទន្លេនេះបានត្រូវពួកខ្មែរមួយក្រុមដែលមានជំនឿទៅលើសត្វនាគឬដែលជឿថាបុព្វបុរសដូនតារបស់ខ្លួនមានអម្បូរមកពីពូជនាគរស់នៅតាំងពីយូរលង់ណាស់មកហើយឯកសារចិនរបស់លោកកាំងថៃដែលបានមកទស្សនានគរភ្នំនៅពាក់កណ្ដាលសតវត្សរ៍ទី3នៃគ្រិស្តសករាជបានរៀបរាប់ថាប្រហែលជាក្នុងឆ្នាំ50នៃគ្រិស្តសករាជមានជនជាតិឥណ្ឌាជាព្រាហ្មណ៍ម្នាក់ឈ្មោះហ៊ុនទៀនបានធ្វើដំណើរពីប្រទេសឥណ្ឌាតាមកោះខាងត្បូងមកអាណាចក្រភ្នំហេតុដែលបណ្ដាលឲ្យព្រាហ្មណ៍ហ៊ុនទៀនធ្វើដំណើរមកកាន់នគរភ្នំនេះព្រោះយុគមួយព្រះបាទហ៊ុនទៀនបានយល់សប្តិឃើញថាទេវតាដែលបីបាច់ថែរក្សាព្រះអង្គបានធ្វើអំណោយធ្នូទឹកមួយដល់ព្រះអង្គហើយបញ្ជាឲ្យព្រះអង្គឡើងជាសំពៅដ៏ធំមួយលោកកាំងថៃក៏រៀបរាប់បន្តថាលុះព្រឹកឡើងព្រះអង្គក៏ធ្វើដំណើរទៅកាន់ទេវឋានដើម្បីធ្វើសក្ការៈបូជាស្រាប់តែបានឃើញធ្នូទឹកនោះដូចសុបិនមែនដោយសុបិនឈុតដូច្នេះព្រះអង្គក៏ធ្វើដំណើរតាមសមុទ្រទៅកាន់អាណាចក្រភ្នំតាមការណែនាំរបស់ទេវតាក្នុងការយល់សប្តិនោះមកដល់នគរភ្នំព្រះអង្គបានពើបប្រយុទ្ធជាមួយរាជិនីនៃរដ្ឋនេះដែលលោកកាំងថៃសរសេរថាមានព្រះនាមថាព្រះនាងលីវយីលោកបន្តថាព្រះនាងលីវយីបាននាំកម្លាំងទ័ពមកវាយលុកលើសំពៅរបស់ព្រះបាទហ៊ុនទៀនមុនក៏ប៉ុន្តែដោយឫទ្ធិរូបភាពធ្នូទឹករបស់ព្រះបាទហ៊ុនទៀនព្រះអង្គក៏បានទទួលជ័យជំនះលើព្រះនាងលីវយីដែលជាម្ចាស់ស្រុកដោយព្រះអង្គបានបាញ់សំពៅព្រះនាងឲ្យធ្លាយពីម្ខាងទៅម្ខាងដោយឃើញព្រះបាទហ៊ុនទៀនមានឫទ្ធិខ្លាំងពូកែដូច្នោះព្រះនាងលីវយីក៏ព្រមចាញ់ព្រះអង្គហើយព្រះអង្គក៏បានរៀបអភិសេកព្រះនាងជាអគ្គមហេសីតាំងពីពេលនោះមកប្រភពមួយទៀតដែលរៀបរាប់ពីព្រឹត្តិការណ៍នេះដែរគឺសិលាចារឹកចាមនៅមីសឺនគ្រិស្តសករាជ668បានឲ្យដឹងថាព្រះបាទហ៊ុនទៀនដែលចិនហៅនោះឈ្មោះកៅដិនឯព្រះនាងលីវយីវិញគឺមានព្រះនាមថាព្រះនាងសោម៉ាកូនព្រះច័ន្ទចំណែកឯខាងព្រះរាជពង្សាវតារនៃព្រះរាជាណាចក្រកម្ពុជាវិញបានហៅព្រះនាមស្ដេចនោះថាព្រះថោងនិងនាងនាគដែលបានបន្សល់ទុកនៅកេរដំណែលទំនៀមទម្លាប់ប្រពៃណីជាច្រើនឲ្យជីវភាពសង្គមខ្មែររហូតមកដល់សព្វថ្ងៃនេះដូច្នេះរួមសេចក្តីមកគឺព្រះបាទហ៊ុនទៀនឬកៅដិនឬព្រះថោងនិងព្រះនាងលីវយីឬព្រះនាងសោម៉ាកូនព្រះច័ន្ទឬនាងនាគនេះហើយដែលជាអ្នកបានកសាងឡើងនៅសន្តតិវង្សឬរាជវង្សខ្មែរជាដំបូងគេបង្អស់នោះម្យ៉ាងទៀតគឺពេលនោះហើយដែលព្រះថោងឬកៅដិនឬហ៊ុនទៀនដែលជាជាតិឥណ្ឌាបាននាំមកនៅទំនៀមទម្លាប់ប្រពៃណីផ្សេងៗពីប្រទេសឥណ្ឌាមានសាសនាភាសាអ្នកប្រាជ្ញអក្សរសាស្ត្រច្បាប់ទម្លាប់ផ្សេងៗពិសេសគឺរបៀបរៀបចំឬគំនិតដឹកនាំតាមបែបរាជាធិបតេយ្យមកបន្ថែមឲ្យឬបញ្ចូលគ្នានឹងអ្វីៗដែលសង្គមខ្មែរមានរួចទៅហើយដូចជាជំនឿលើព្រលឹងដូនតាគោរពមេបាអរិយអ្នកតានិងលទ្ធិមេដាធិបតេយ្យយកមេជាធំដែលជាហេតុធ្វើឲ្យសង្គមខ្មែរក្នុងសម័យនោះមានការរីចម្រើនយ៉ាងឆាប់រហ័សបំផុតចំពោះឈ្មោះនគរវិញគឺប្រហែលពីពេលនោះមកហើយដែលមានឈ្មោះថានគរភ្នំព្រោះតាមឯកសារចិនបាននិយាយច្បាស់ថាអធិរាជអាណាចក្រភ្នំមានឋានន្តរនាមថាគូឡុងគឺក្រុងដែលសព្វថ្ងៃមានន័យថាស្ដេចសោយរាជម្យ៉ាងទៀតតាមការនិយមរបស់ជនជាតិចិនដែលគេប្រើឈ្មោះឬពាក្យតែមួយសម្រាប់សម្គាល់ប្រទេសផងប្រជារាស្ត្រមួយផងរាជធានីផងឬក៏ឋានន្តរនាមរបស់អ្នកដឹកនាំផងដូច្នេះពាក្យថាហ្វូណនប្រហែលជាចិនហៅតាមឋានន្តរនាមព្រះចៅអធិរាជក្រុងវណ្ណុំហើយហ្វូណននេះគឺជាសំនៀងចិននៃពាក្យវណ្ណុំឬភ្នំរបស់ខ្មែរនេះឯងឯការដែលអធិរាជអាណាចក្រភ្នំមានឋានន្តរនាមក្រុងភ្នំដូច្នេះគឺប្រហែលជាមកពីភ្នំជាទីកន្លែងដែលអធិរាជឡើងទៅជួបនឹងព្រះឥសូរ
ឯកសារចិនបានរៀបរាប់ថាព្រះអាទិទេពយាងចុះពីលើភ្នំម៉ូតាន់ជាញឹកញាប់ហើយព្រះអង្គបានយកទីនោះដើម្បីបញ្ចេញមហិទ្ធិឫទ្ធិរបស់ព្រះអង្គព្រះចៅអាទិទេពទាំងឡាយបានទទួលនូវពរជ័យពីព្រះអង្គហើយប្រជារាស្ត្រក៏បានសុខចម្រើនដោយសារសកម្មភាពនោះផងដែរចំណែកឯខាងរាជធានីនៃអាណាចក្រភ្នំវិញមានឈ្មោះថាវិជាថបុរៈប្រហែលជាស្ថិតនៅម្ដុំបាភ្នំមានចម្ងាយ200គីឡូម៉ែត្រពីសមុទ្រអើអាយកញ្ញាមកហើយអពីអានាយយដល់ជាយអរអេបងការបង្កើតរាជវង្សដំបូងមកហើយអពីអានាយយដល់ជាយក៏ដល់ចំផ្លូវហើយអជលបងអើយចង់ចូលឡាពីតអ្នកស្នងរីតពីព្រះបាទកៅដិនគឺជាកូនចៅរបស់ព្រះអង្គក្នុងនោះមានព្រះបាទហ៊ុនថានហួងដែលជាព្រះរាជាមួយអង្គខ្លាំងពូកែមានកលល្បិចក្នុងការធ្វើសង្គ្រាមពង្រឹងអំណាចកណ្ដាលហើយវាយពង្រីកអាណាចក្រឲ្យធំទូលាយស្ដេចអង្គនេះបានសោយទីវង្គតក្នុងប្រជជន90ព្រះវស្សានៅដើមសតវត្សទី3នៃគ្រិស្តសករាជព្រះរាជបុត្ររបស់ព្រះអង្គដែលអ្នកនិពន្ធចិនថាមានព្រះនាមថាប៉ានប៉ានត្រូវជ្រើសតាំងឲ្យឡើងស្នងរាជបន្តពីព្រះអង្គក៏ប៉ុន្តែព្រះរាជាអង្គថ្មីនេះបានប្រគល់កិច្ចការរដ្ឋទាំងអស់ទៅឲ្យមេទ័ពម្នាក់ឈ្មោះស្រីមិរៈមើលកិច្ចការជំនួសព្រះអង្គសោយរាជបានតែ3ឆ្នាំក៏សុគតទៅពួកនាម៉ឺនសពមុខមន្ត្រីក៏ជ្រើសរើសមេទ័ពស្រីមិរៈឲ្យឡើងសោយរាជជាទូទៅព្រះរាជាខ្មែរតែងមានព្រះនាម3គឺព្រះនាមកំណើតព្រះនាមគ្រងរាជនិងព្រះមរណនាមដែលជាព្រះនាមពេលដែលព្រះអង្គសុគតទៅព្រះអង្គស្រីមិរៈគឺជាព្រះរាជាខ្មែរដំបូងបំផុតដែលយកព្រះនាមវរម័នដែលមានន័យថាអ្នកការពារមកប្រើដំបូងបង្អស់ហើយព្រះនាមវរម័ននេះបានត្រូវព្រះមហាក្សត្រខ្មែរទ្រង់ប្រើប្រាស់ជារៀងរហូតលុះត្រាដល់ពេលដែលបដិវត្តនយោបាយនិងសាសនារបស់នាយត្រសក់ផ្អែមកើតមានឡើងព្រះបាទស្រីមិរៈជាស្ដេចសឹកដ៏ខ្លាំងពូកែព្រះអង្គបានធ្វើសង្គ្រាមតាមផ្លូវគោកផងតាមផ្លូវទឹកផងហើយពង្រឹងអំណាចរបស់ព្រះអង្គលើដែនដីភាគខាងក្រោមកម្ពុជាក្រោមសព្វថ្ងៃលើភាគកណ្ដាលនៃទន្លេមេគង្គហើយរឹបដាក់ជាចំណុះលើរដ្ឋតូចៗនៅភាគខាងជើងជ្រោយម៉ាឡាយូដើម្បីត្រួតពិនិត្យលើផ្លូវគោកនិងទីសំចតទាំងឡាយចន្លោះឈូងសមុទ្របង្កលនិងឈូងសមុទ្រសៀមព្រះអង្គទ្រង់សោយទីវង្គតក្នុងពេលដែលទ្រង់បំពេញបេសកកម្មមួយនៅប្រទេសម៉ាឡេស៊ីក្មួយរបស់ព្រះអង្គព្រះនាមហ្វានឆានដែលប្រហែលជាមានព្រះនាមក្នុងរាជថាធរណិនវរម័នបានជ្រែករៀងដោយបានធ្វើគុតរាជទាយាទគឺព្រះរាជបុត្រច្បងរបស់ព្រះបាទស្រីមិរៈហើយឡើងសោយរាជខ្លួនឯងព្រះអង្គសោយរាជបានរយៈពេល20ឆ្នាំក្នុងរាជរបស់ព្រះអង្គព្រះអង្គបានរឹតចំណងការទូតជាមួយនឹងរាជវង្សឥណ្ឌាមូរុនដាក់នៅឆ្នាំ243ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិនដើម្បីនាំដង្វាយជាអ្នកភ្លេងនិងផលិតផលផ្សេងផ្សេងទៅថ្វាយស្ដេចក្រុងចិនគឺនៅក្នុងរាជព្រះអង្គហ្វានឆាននេះហើយដែលគេបានសាងសិលាចារឹកខ្មែរដែលចាស់ជាងគេជាភាសាសំស្ក្រឹតក្នុងដែនសមណរដ្ឋមួយរបស់អាណាចក្រភ្នំសិលាចារឹកនេះត្រូវបានគេរកឃើញនៅរមណីយដ្ឋានវូកាញ់ក្នុងតំបន់ញាត្រាងប្រទេសវៀតណាមសព្វថ្ងៃប្រហែលជានៅក្នុងឆ្នាំ250ព្រះអង្គសានឆានត្រូវធ្វើគុតដោយព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមិរៈដោយយកលេសថាសងសឹកមេទ័ពម្នាក់របស់ព្រះអង្គសានឆានមានឈ្មោះថាអសុជ័យដែលតាមឯកសារចិនថាឈ្មោះស៊ីយុនហ្វាន់ស៊ីយុនគឺព្រះរាជបុត្រពៅរបស់ព្រះបាទស្រីមិរៈហើយប្រកាសខ្លួនឡើងសោយរាជ្យជាក្រុងវនុមព្រះបាទហ្វាន់ស៊ីយុនជាព្រះរាជាដែលស្រឡាញ់សន្តិភាពទ្រង់យកព្រះទ័យទុកដាក់នឹងព្រះរាជភារកិច្ចរបស់ព្រះអង្គយ៉ាងខ្លាំង
ដើម្បីរក្សាកិត្យានុភាពព្រះអង្គបានប្រើប្រាស់ការទូតច្រើនជាងកម្លាំងទ័ពព្រះអង្គទ្រង់រក្សាចំណងតាក់ទងជាប្រក្រតីជាមួយព្រះរាជវាំងមរណ្ដៈនៃប្រទេសឥណ្ឌាពីឆ្នាំ268ដល់ឆ្នាំ287ព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិនក្រៅពីនោះជាមួយនឹងអាណាចក្រចម្ប៉ាដែលស្ថិតនៅភាគខាងកើតនគរភ្នំព្រះអង្គក៏បានរឹតចំណងតាក់ទងយ៉ាងជិតស្និទ្ធបំផុតរហូតដល់គេអាចជឿបានថាប្រហែលជាព្រះអង្គបានពង្រីកអធិរាជភាពរបស់ព្រះអង្គលើប្រទេសចម្ប៉ានោះថែមទៀតផង។